សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមានខ្ញុំមកណែនាំបងប្អូនអំពីបំពងផ្លែមនស្រួយឆ្ងាញ់ទុកបានយូរនិងទឹកជ្រលក់រសជាតិពិសេសតោះឥឡូវនេះតាមដានការធ្វើទាំងអស់គ្នាណាខ្ញុំមានផ្លែមនចំនួន2គីឡូហើយនេះជាគ្រឿងផ្សំសម្រាប់ប្រឡាក់ផ្លែមនរបស់យើងមានខ្នុរចំនួន1ស្លាបព្រាកាហ្វេអំបិលកន្លះស្លាបព្រាកាហ្វេចា៎ឥឡូវនេះខ្ញុំធ្វើការចាប់ផ្ដើមវះផ្លូវមន់របស់យើងចា៎បងប្អូនវះបែបហ្នឹងទៅការវះផ្លូវមន់បែបហ្នឹងពេលដែលយើងប្រឡាក់ទៅធ្វើឲ្យផ្លូវមន់យើងឆាប់ចូលជាតិហើយពេលបំពងវាឆាប់ឆ្អិនល្អឥឡូវនេះខ្ញុំធ្វើការវះរួចហើយខ្ញុំចាប់ផ្ដើមធ្វើការប្រឡាក់ផ្លូវមន់របស់យើងឥឡូវនេះគ្រឿងរបស់យើងមានខ្នុរនិងអំបិលចា៎យើងធ្វើការច្របល់ចូលគ្នាហើយបងប្អូនទុករយៈពេលកន្លះម៉ោងទៅ1ម៉ោងចា៎ឥឡូវនេះផ្លែមន់យើងបាន1ម៉ោងហើយខ្ញុំធ្វើការដាក់ម្សៅបំពងចូលម្សៅបំពងនេះបងប្អូនចង់ដាក់កន្លះកញ្ចប់ឬមួយកញ្ចប់ស្រេចទៅលើបងប្អូនទេណាហើយខ្ញុំធ្វើការច្របល់ហើយបងច្របល់ចូលគ្នាឲ្យសព្វបងប្អូនត្រូវការប្រើទឹកទេហើយផ្អាប់ទុករយៈពេល20នាទីចាទឹកក្រូចឆ្មារចំនួន1ស្លាបព្រាបាយណោចំនួនកន្លះស្លាបព្រាកាហ្វេម្រេចបន្តិចហើយបងប្អូនធ្វើការច្របល់ចូលគ្នាឲ្យសព្វឲ្យរលាយចូលគ្នាហើយបន្ទាប់មកបងប្អូនធ្វើការដាក់ mayonnaiseហើយ mayonnaise ហ្នឹងដាក់ចំនួន3ស្លាបព្រាបាយបន្ទាប់មកបងប្អូនធ្វើការដាក់ទឹកខ្មុំចូលចំនួន2ស្លាបព្រាបាយហើយបងប្អូនធ្វើការច្របល់ចូលគ្នាឲ្យសព្វបន្ទាប់មកចាបងប្អូនធ្វើការច្របល់បែបហ្នឹងមកចាឥឡូវនេះរួចរាល់ហើយខ្ញុំចាប់ផ្ដើមធ្វើការបំពងបងប្អូនធ្វើការបំពងបែបហ្នឹងពេលដំបូងបងប្អូនធ្វើបើកភ្លើងខ្លាំងបន្តិចមកបន្ទាប់មកបងប្អូនបើកភ្លើងល្មមៗចាចាឥឡូវនេះយើងចាប់ផ្ដើមធ្វើការប្រែចាឥឡូវនេះផ្លែមនយើងបានឆ្អិនហើយបើសិនជាបងប្អូនពេញចិត្តនៅវីដេអូរបស់នាងខ្ញុំសូមជួយចុចនឹង Like Subscribe ម្នាក់មួយផងណាឬក៏ Share ទៅ Facebook ផងចាសូមអរគុណ